บ่าជម្រាបសួរបងប្អូនបាទពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះគឺខ្ញុំមានវីដេអូមួយបាទចង់ចែកចាយដែរហើយក៏ចង់សួរទៅដល់បងប្អូនដែរបាទគឺខ្ញុំបាទរៀបបានលុយបាទចំនួនបាទ 1,000 ទៅក៏រេអញ្ចឹងទៅឬក៏បងប្អូនណាដែលគាត់អត់បានទៅក៏រេដែរតែគាត់ដឹងដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនបានដឹងបាទជួយបាទខមមិនប្រាប់នៅខាងក្រោមមកបាទដើម្បីខ្ញុំនឹងយកដោប៉ះសិនជាដោបានច្រើនបានអីអញ្ចឹងយើងចែកគ្នាចាយអញ្ចឹងណាបងប្អូនបាទហ្នឹងហើយអញ្ចឹងសូមឲ្យបងប្អូនជួយខមមិននៅខាងក្រោមមកបាទតើលុយ 1,000 នេះ 1,000 អីដែរអញ្ចឹងណាបងប្អូនបាទហើយយើងដោហ្នឹងបានប្រមាណអីអញ្ចឹងចំនួនលុយខ្មែររបស់យើងបងប្អូនហ្នឹងហើយហ្នឹងអញ្ចឹងបងប្អូនបាទជួយខមមិនប្រាប់នៅខាងក្រោមទាំងអស់គ្នាមកបាទសូមអរគុណចំពោះការទស្សនាវីដេអូហើយនឹងជួយប្រាប់ចំនួនលុយរបស់មួយ 1,000 ដុំនេះផងដែរ